បាទបងនេះជាវីដេអូសម្រាប់នៅក្នុងការ register account Tuya ដើម្បីយកមក connect ជាមួយនឹងសារ៉ែនរបស់យើងជាមួយនឹងសារ៉ែនសម្រាប់ដាក់ទ្វារដាក់ប្រួយរបស់យើងណាអញ្ចឹងយើងចូលទៅ download កម្មវិធីសិនមកមិនថា Android ឬក៏ iOS យើង download កម្មវិធី Tuya នឹងដូចគ្នាអញ្ចឹងយើងចូលនេះទូរស័ព្ទ iPhone អញ្ចឹងខ្ញុំចូលនៅក្នុង App Store គឺខ្ញុំធ្វើការ search អញ្ចឹងខ្ញុំវាយពាក្យ Tuya ទៅ Tuya Smart Tuya ហ្នឹងមកអញ្ចឹងនេះយើង down កម្មវិធីហ្នឹងឲ្យបានសិនមក OK បងឥឡូវខ្ញុំធ្វើការ download បានហើយហើយអញ្ចឹងខ្ញុំធ្វើការបើកកម្មវិធីបាទបើកកម្មវិធី Tuya ហ្នឹងមកយើងចុច allow ធម្មតាមកបាទ allow តទៀតទៅអញ្ចឹងដល់កន្លែងនេះខ្ញុំចុចកន្លែងខ្ញុំដោយសារខ្ញុំអត់ទាន់ធ្វើការ register account ទេអញ្ចឹងខ្ញុំធ្វើការ sign up ដើម្បី register account ណាបាទបន្ទាប់មកយើង select Cambodia នេះគេឲ្យយើង select ប្រទេសណាបាទបន្ទាប់មកយើងដើររក Cambodia នេះយើង select យក Cambodia មកបាទបន្ទាប់មកយើងដាក់ email របស់យើង email របស់យើងអញ្ចឹង email យើង email នៅណាបើយើងអត់ចាំទេយើងទៅមើលចឹងខ្ញុំអត់ចាំ email របស់ខ្ញុំមួយណាទេខ្ញុំទៅកន្លែងនេះមិនថាទូរស័ព្ទ iPhone ឬក៏ទូរស័ព្ទ Android ទេគឺមាន Gmail ដូចគ្នាចូលនៅក្នុងកម្មវិធី Gmail មកអញ្ចឹងយើងចុចកន្លែងនេះតមកខ្ញុំមាន email ច្រើនណាអញ្ចឹងខ្ញុំសូម select យក email មួយនេះចុះចឹងអឺចឹង email នេះគឺនេះនេះ ppn យើងវាយតាមនឹងមក mail របស់យើងមិនយើងដាក់ប៉ុណ្ណឹងមក ppn 199បាទអញ្ចឹងនៅពេលដែលយើងវាយត្រូវហើយអស់ហើយយើងគ្រីសកន្លែងនេះមួយណាបាទបន្ទាប់មកយើង get verify code អញ្ចឹងវាឲ្យយើងផ្ញើសារលេខកូដ6ខ្ទង់ចូល email របស់យើងអញ្ចឹងយើងទៅប្រអប់សាររបស់យើងវិញប្រអប់ mail របស់យើងវិញនេះឃើញផ្ញើសារមក Tuya register OK យើង copy មកស្កត់វាលើហ្នឹង copy ចេញពី copy មកយើង copy មក paste កន្លែងនេះបាទយើងវាយចូលក៏បានដែរតែធ្វើដូចខ្ញុំវាលឿនជាងអញ្ចឹងអញ្ចឹង password ទូទៅយើងដាក់ឲ្យបាន6ទៅ20ខ្ទង់អញ្ចឹងខ្ញុំបន្តដាក់អក្សរ A ធំអក្សរ A តូច1 2 3 4 5 6 7 OK ត្រូវហើយខ្ញុំចុចបន្តទៀតដាន OK តមកយើង go to app បានហើយយើងចុចនេះខាងលើនេះ OK អាហ្នឹងយើងអាហ្នឹងយើង register account បានហើយយើងប្រើយើងអាចយកប្រើបានហើយ account ហ្នឹងបាទនៅពេលដែលយើង register account បានហើយអញ្ចឹងយើងយកកណ្ដឹងរបស់យើងមកយើងយកកណ្ដឹងរបស់យើងដើម្បីធ្វើការដាក់ថ្មសិនណាអញ្ចឹងនៅក្នុងប្រអប់គឺមានស្កុតមុខពីរសម្រាប់បិទបាំងអញ្ចឹងនេះយើងសម្រាប់ដាក់ថ្មយើងសកត់ខាងក្រោមខាងលើនេះជាប់ឃើញទេទៅពេលដែលឃើញយើងច្បាច់អញ្ចឹងមកដើម្បីដាក់ថ្មចូលអញ្ចឹងថ្មទៅទៅគឺហាងហាង free ជាមួយថ្ម4គ្រាប់តែយើងប្រើតែ2ទេហើយ4គ្រាប់ហ្នឹងគឺយើងអាចប្រើបានអឺ4 5ខែយើងប្រើបានយូរខ្លាំងមែនទែន តមកយើងមើលបោកចាំមើលបោកដកតាមហ្នឹងទៅ តមកយើងបិទស្ទះវាវិញមក OK ប៉ុណ្ណឹងមក អញ្ចឹងគឺយើងដាក់អញ្ចឹងនឹងឲ្យជាប់ឃើញសញ្ញាព្រួយនេះយើងដាក់អញ្ចឹងមកអញ្ចឹងបន្ទាប់ពីយើងដាក់ថ្មនៅក្នុង sensor របស់យើងហើយយើងបើកកម្មវិធី Tuya របស់យើងដែលយើងធ្វើការ register ហើយណានេះចុចបើកកម្មវិធីហ្នឹងមកយើងយកសញ្ញាលេខបូកខាងលើនេះខាងស្ដាំនេះចុចលេខបូកហើយយកពី add device ណាបាទបន្ទាប់មកនេះយើងឃើញឃើញយើងសង្កត់អាប៊ូតុងនេះឲ្យជាប់មកឲ្យជាប់ដើម្បីឲ្យ load device របស់វាឲ្យវាចាប់បានណា Bluetooth វាចាប់បានណាOK ឥឡូវគឺចេញមកហើយនេះឃើញទេឃើញឃើញ sensor របស់យើង load មកហើយអញ្ចឹងយើងចុចនៅលើហ្នឹងមកបាទបន្តរងចាំបន្តិចទៅអញ្ចឹងយើងវាឲ្យយើងភ្ជាប់ជាមួយ Wi-Fi យើងភ្ជាប់ជាមួយ Wi-Fi មួយណាអញ្ចឹង Wi-Fi របស់ខ្ញុំគឺ CPK Shop នេះចុចលើហ្នឹងមកខ្ញុំដាក់ password របស់ Wi-Fi របស់ខ្ញុំអឺ Wi-Fi របស់បងលេខប្រហែលយើងដាក់ប៉ុណ្ណឹងមកឈ្មោះមួយណាយើងចុច select លើឈ្មោះមួយហ្នឹងមកតមកយើងចុច next បន្តទៀត ចាំរងចាំឲ្យវាដើរពេញទៅOK អញ្ចឹងយើងចុច done មក OK ប៉ុណ្ណឹងគឺយើងយើងយើង connect បានហើយយើង connect បានគឺថ្ម100%អញ្ចឹងខ្ញុំលុកសោអានេះវាមានបិទបើកមានន័យថាបើសិនជាបើយើងបើកសោគឺវាអត់ដំណើរការទេអញ្ចឹងរបៀបប្រើប្រាស់ខ្ញុំនឹងធ្វើវីដេអូតាមក្រោយទៀត។